សង្សនានៅឆ្ងាយលែងបានសប្បាយងើយមានតែឱកាសទុកកាតួនលោកីឮតែងើយទុំនុកដំណែលអាពុកចូលចាំម៉ៃគ្រប់គ្នាងើយអ្នកជឿពាក្យចាស់ជឿចាំអើយណាស់ងើយកុំធ្វើអោបំពីអ្នកហ៊ានសបាយដាច់អ្នកខ្លាចញាយស្បែកជាមនុស្សចោបបីកុំយកងើយខ្លួនបៀតណៃឃើញរឹកងើយគេល្អទួកបីមានក្រងើយយកគេឲ្យជាញៀតគួររាប់អ្នកក្រៅផៅអ្នកងើយអែទៀតរាប់រើសមីយៀតសុចចរិតណៃត្រឹមត្រូវងើយរៀនបត់ណៃរៀនបាត់កុំកោងហ៊ុងខ្នាតណៃកុំផ្លន់អោហ៊ុងផ្លូវកុំផ្លើនផ្លេចម៉ែកុំប្រែងាយហ៊ុងអើឃើញចាំងសងស្កើកុំសើងាយមើលងាយបនទុនអាត្មាខ្លាចមេខ្លាចបាងអើយខ្លាចតាអោខ្លាចយីបំរើមហាក្សត្រប្រយ័ត្នណៃស្ដេចទីពីងពតុមនីរលាយអាយគេឈ្មោះអៃពីងស្ដេចពីងគ្រូមានប្រៃមានជូងអើយកំរអោពីរុងជួនទាយអោយទៀបជួនទាយអោយខ្ពងទាយអោយសង្យុងទាយចុងអោយកុំខឹងអោយ